ឆ្អិនហើយនេះបកត្រីអត់បានមានតែកំពឹសចៀនអូយបកត្រីមួយថ្ងៃឯងគ្មានបានគ្មានអីទៅស៊ីមិនស៊ីតែមួយវាមិនខាំអត់បើឯងមើលទៅខាងវាមិនខាំបើឯងមើលអីពួកឯងមានអីហូបមែនហ្នឹង នេះកូនត្រីអំពងម្សៅមួយបងពិល អូទូចទូច អឺ អាឆ្មោអឺ ដូចទៅសពមួយដងចឹងបងប្អូនថ្ងៃនេះក៏អាមានតនេពីការងារក៏បបួអាមានទៅលេងកន្លែងមេបឹងទៅបងប្អូនដោយសារតែទឹកស្រកអស់ហើយក៏បបួអាមានទៅបបក់ត្រីបងប្អូនបបួអាមានទៅបបក់ចុះបបក់អញ្ចេះទៅអាមានគប់ឲ្យបងប្អូនគឺអាខាន់គេចាប់ដើមថាវាគ្មានទៅបានអីទេអាមាននេះបបក់ត្រីហើយអាមានក៏គេចាប់ដើមថាចាំមើលខ្ញុំជឿថាខ្ញុំបបបក់បានមិនបានចាំមើលអាមានគប់ចុះគប់ឡើងបងប្អូនអើយគប់ចុះគប់ឡើងឯងបបក់ចុះបបក់ឡើងបបក់ចុះបបក់ឡើងមកបបក់ក្នុងដងគេទៀត បងប្អូនគឺបបកឲ្យបបកអសូរតែបបកមកក្នុងដងឲ្យបានអត់បានទៀតនិយាយពីថាល្អមាត់កជីកចប់កចប់អាខាន់គេដើមមកឃើញបងប្អូនចាំមកអាខាន់គេសួរ បកត្រីមួយថ្ងៃឯងគ្មានបានគ្មានអីទៅស៊ីមិនស៊ីតែមួយវាមិនខាំហ្នឹងនេះ ស្អីល្អល្អស្អីអត់អំបិលទៀតហ្មងនេះមកទៅមានបានទៅអត់ អត់បើឯងមើលទៅខាងវាមិនខាំបើឯងមើលអីពួកឯងមានអីហូបមែនហ្នឹង នេះកូនត្រីអំពងម្សៅមួយបងពិលតោះបាញ់វ៉ាទៅទៅ តោះតោះទៅអីហ្នឹង បន្ទាប់ពីបបកអត់បានហើយអាមានពីអ្នកអាខាន់ក៏អាខាន់គេបបួលថាតោះអាមានអើយមិនបាច់បបកទេទៅធ្វើត្រីចៀនម្សៅជាមួយមេទៅដើម្បីលក្ខណៈមហូបយើងលក្ខណៈស្រុកស្រែបុកអំពិលបុកអីទៅមេបានបេះអំពិលមានអីមានអីស្រាច់អីគឺនិយាយលេងហ្នឹងបងប្អូនគឺមេបឹងក៏រៀបចំឲ្យស្រាច់ហើយយើងទិញតែម្សៅទៅបងប្អូនហើយខ្ទមមេបឹងឥឡូវក៏ចាប់ផ្ដើមស្រកដែរប៉ុន្តែមេបឹងប្រហែលជាគាត់ឈប់នៅកន្លែងហ្នឹងហើយគឺគាត់មកធ្វើរោងនៅកន្លែងទួលកន្លែងដែលគាត់លើកដីហ្នឹងគាត់ធ្វើនៅទួលយើងក៏ចាប់ផ្ដើមចាក់ខ្លាញ់ហ្នឹងបងប្អូន ចាក់ខ្លាញ់ចាក់អីហើយយើងចាក់កូនត្រីហើយនឹងកពឹសហ្នឹងទៅបងប្អូនអើយនិយាយពីថាលក្ខណៈបែបស្រុកស្រែហើយថ្ងៃនេះគឺយើងមានអីគេគេហៅថាកាហ្វេខ្មៅបងប្អូនកាហ្វេខ្មៅនេះគឺជាតិខ្លាំងមែនតើបងប្អូនហូបជាមួយក្តាមហូបជាមួយខ្យងប្រើជីវិតលក្ខណៈសាមញ្ញសាមញ្ញបែបស្រុកស្រែគឺអត់ខ្វល់ចង់ឈ្នះចាញ់បងប្អូនណាទេគឺសុំជ្រះចាញ់ក្រុមតបាយ3ពេលបានហើយអាខាន់ហត់បងប្អូនចាំមើលជាតិបងប្អូនអើយ បន្ទាប់ពីអាខាន់ហូបហើយបន្ទាប់ឲ្យមេបឹងក៏ចាប់ដើមចាក់ខ្យងមកចលក់អំបិលម្ទេសដាក់មកជាតិខ្លាំងមែនទែនបងប្អូនអើយគឺហូបអីក៏ឆ្ងាញ់ដែរបងប្អូនកន្លែងមេបឹងគឺមិនថាខ្យងមិនថាក្តាមទេបងប្អូនហើយខ្ញុំក៏បានហូបក្តាមដែរហើយបងប្អូនជាមួយមួយខ្លាញ់លងលងងបងប្អូននិយាយពីថាដាក់មកជាមួយអំបិលម្ទេសបងប្អូនត្រូវគ្នាតែហ្មងបងប្អូនអើយនិយាយពីថាជាតិនោះជាតិបងប្អូនដែលចង់មកលេងកន្លែងមេបឹងគឺមកបានប៉ុន្តែឥឡូវនេះគឺអស់ទឹកហើយប៉ុន្តែដូចថាកន្លែងឥឡូវហ្នឹងដោយសារតែយើងខ្ចងក្តាមយើងអត់ខ្វះហ្នឹងបងប្អូនហើយមានត្រីមានអីទៅគឺយើងអាចមករកបានតិចចិត្តចិត្តចិត្តហ្នឹងបងប្អូនហើយបងប្អូនមើលអាមានហូបទៅក៏ដឹងថាឆ្ងាញ់ប៉ុណ្ណាដែរអាមានថាបបកត្រីមិនបានទេគឺឥឡូវយើងបានត្រីមេបឹងវិញទេហើយអាខាន់ក៏ចាប់ដើមដាក់មួយម៉ាត់ពីរម៉ាត់ទៀតបងប្អូនបងប្អូនចាំមើលតាមដានទាំងអស់គ្នាទៅ ហើយវីដេអូនេះមានតែប៉ុណ្្នឹងឯងបងប្អូនចាំតាមដានពួកខ្ញុំហូបទាំងអស់គ្នាទៅហើយបើសិនជាមានពាក្យសម្ដីកន្លែងណាមិនសមរម្យសង្ឃឹមថាបងប្អូននឹងខណ្ឌភ័យអភ័យទោសតោះបងប្អូនទៅតាមដានទាំងអស់គ្នា បកត្រីអត់បានមានតែកំពឹសចៀនអូយជឿអឺអឺអត់បានត្រីទេតែបានកំពឹសចៀនយង